Fan Porsche ដែលស្រឡាញ់ឡានដែលមាន spoiler ខ្ពស់ខ្ពស់ឡានម៉ូដែលមួយនេះគឺសម្រាប់អ្នកទាំងអស់គ្នាឡានម៉ូដែល collector ទាំងអស់គ្នានេះគឺជាឡានម៉ូដែល Porsche 911 GT3 RS ដែលមានទំហំ1:24ប្រវែង20សង់ទីម៉ែត្រឡានម៉ូដែលមួយនេះគឺជាឡាន Sport ដែលអ្នកទាំងអស់គ្នាអាចដាក់តាំងបានតាំងហើយអ្នកទាំងអស់គ្នានឹងអង្គុយញញឹមដោយសារថាឡាននឹងលំអិតហើយថ្នាំស្អាតអីដែលពិសេសគឺពណ៌ទឹកក្រូចដែលជាពណ៌កម្រនៅលើ Porsche ហើយអ្នកទាំងអស់គ្នាអាចរកបាននៅក្នុងឡានម៉ូដែលមួយនេះឡាននឹងយើងអាចបើកហ៊ូតខាងមុខបានទ្វារឆ្វេងស្ដាំហើយនឹង spoiler ដែលខ្ពស់ស្អាតអីដែលពិសេសមួយទៀតគឺឡាននឹងមានយ៉ាន iconic របស់ Porsche ដែលធ្វើឲ្យយើងនៅពេលដែលតាំងទៅគឺស្អាតខ្លាំងហើយឃើញ logo របស់Porsche នៅលើយ៉ាន់នឹងហ្មងទាំងអស់គ្នាមានឃើញចង្កូតឆ្វេងហ្នឹងស្អាតណាស់សម្រាប់តាំងនៅស្រុកខ្មែរយើងគឺត្រូវ